ជ្រាបសួរបងប្អូនទាំងគ្នាคลิปนี้មកប្រៀបធៀបឲ្យបងប្អូនបានឃើញតិចណាថ្ងៃមុននិយាយរឿងប្រៀបធៀបស្អីគេបងប្អូនធុងខុសគ្នាណារវាងរូបមន្តធុងបាសខុសគ្នាតែថ្ងៃនេះមកប្រៀបធៀបធុងបាសដូចគ្នាតែឧបលើខុសគ្នាឥឡូវវាខុសគ្នាបែបយ៉ាងម៉េចណាឲ្យបងប្អូនចូលទៅមើលទាំងអស់គ្នាបើនេះបងប្អូនឃើញតិចនេះគឺកម្មវិធីខ្ញុំរើសយក2ស៊េរីមកឲ្យបងប្អូនណាបងប្អូនស៊េរី2ស៊េរីរូបមន្តដូចគ្នាទាំងអស់ឥឡូវចូលមកមើលទាំងអស់គ្នាណាធុងដូចគ្នាកំពុងខ្យល់ដូចគ្នាអីទាំងអស់ហើយយើងមកប្រៀបធៀបថាតើធុងដូចគ្នាឧបលើខុសគ្នាវាខុសគ្នាកន្លែងណាឥឡូវចូលមកមើលតាមលីរឿងរបស់រឿងបងប្អូនចូលមកបងប្អូនឃើញខុសគ្នាមិនតិចទេណាបងប្អូនមកពឿក្រហមនេះ18 FT បងប្អូនឃើញវាឡើងស្មើដែលលឺស្មើតែដល់អា Challenger បងប្អូនឃើញនេះ63មកប៊ូតឡើងឃើញសួរថាដល់ធុងធំអានេះគឺធុងធំណាសម្រាប់ខ្ញុំធ្វើសម្រាប់តម្រូវហ្នឹងអានេះអា18 FT នេះពឿក្រហមនេះខ្ញុំធ្វើតម្រូវនឹងវាតែដល់ពេលខ្ញុំចង់ដឹងដូចគ្នាទាំងអស់តែខ្ញុំយកឧបលើ10 Challenger 6ហាកុដ version 4មកដាក់បងប្អូនឃើញក្រាបវាលូតដល់ក្រាបវាលូតចេះយើងឃើញចេះថាអូវាលឺខ្លាំងណាល្អហើយលឺ60 70ដែលត្រូវល្អមែនទេណាដល់យើងចូលមួយទៀតយើងថាលឺល្អណាចូលហូហែមកយើងបាច់មើលទេចន្លោះមកមើល SPL របស់វាឃើញវាលឺខ្លាំងជាងគ្នាវិញដល់ចូលមកមើល SPL លឺចង់ស្មើគ្នាគេលឺចង់ស្មើគ្នាបងប្អូនគេទៅជាអាពើក្រហមនេះលឺស្មើលឺមកស្មើណាព្រីកង់វាចាប់ពី30យើងថាប៉ុណ្នេះទៅ40 50 60 70មកដល់80 90បានវាចាប់ដើម80ចាប់ដើមធ្លាក់90ធ្លាក់ហើយ100តែអា C18 មុន C18 មកស្មើគ្នាទៅនេះអាទៅនេះចាញ់គេណាអាបាសធ្ងន់ចាញ់គេមកដល់ទៅនេះស្មើគ្នាណាដល់45ចាប់លើស្មើគ្នាចាប់ពី45 50 60ទៅលឺគេលឺអា TF នេះណាលឺអា TF ដល់ពេលចាប់ពី75មកឃើញវាលឺចាញ់គេវិញ80លឺចាញ់90លឺចាញ់គេឃើញចាញ់មិនបងប្អូនមើលអាកនោះនេះទៅឃើញគេលឺចាញ់គេដល់100គេលឺចាញ់គេដល់ពេលនេះសួរថាតើបញ្ហាវានៅកន្លែងណាវាលឺខ្លាំងមែនតែដល់ពេលយើងមើល SPL ទៅវាហាក់គ្នាបញ្ហានំណាឥឡូវចូលមើលกระดาษរបស់វាกระดาษយើងថា Amara Spider នេះហើយកន្លែងគ្រោះថ្នាក់បំផុតវ័យធុងគឺគ្រោះថ្នាក់កន្លែងនេះឯងអស់ចូលពឹងបងប្អូនឃើញវាលើសកម្រិតរបស់គេបាទណាដោយសារខ្ញុំយកតាមអាធុងនេះវាលើសដែរវាលើសតិចវាលើសខ្ទង់2មីល2លីនេះបងប្អូនកម្រិតរបស់វាឲ្យតែ 5.7.5 នេះទេឃើញបងប្អូន 2.5 តែខ្ញុំដាក់ធុងរឿងធំបន្តិចវាលើសដាក់វ៉ាត់រឿងធំបន្តិចវាលើសវ៉ាត់ដល់1200វាលើសបន្តិចវាលូតលើស2លីខ្មែរយើងថា2លី2មីលីម៉ែត្រវាលើសបន្តិចយើងថាបន្តិចតែវាអានោះជួនកាលយើងបើកខ្លាំងទៅវាទទួលបានវាបាក់កភាសាខ្មែរយើងថាបាក់កយើងធ្វើធុងក៏ត្រូវអាកន្លែងទៅនេះទៅយើងទម្លាក់ធុងឥឡូវខ្ញុំបន្តិចទៀតខ្ញុំនិយាយប្រាប់បើមិនទម្លាក់ធុងទម្លាក់វ៉ាត់អាំភ្លីវាធ្លាក់តាមហើយបើវ៉ាត់អាំភ្លីវាខ្ពស់វាអាចលូតបុកកន្លែងនេះឯងនេះគេហៅថាបាក់កដល់ពេលយើងមកមើលអានេះ7កន្លះដល់មើលអា Challenger ធ្លាក់មក7បងប្អូនគេធ្លាក់នំ7បងប្អូនគេនេះធ្លាក់មកនំ7កាន់តែខ្លាំងទៀតឡើង13លី1 2 3ឃើញឡើង13លីអានេះអាំភ្លី1200វ៉ាត់យកបើកវាណាឡើង13លីដល់ពេលឡើងលូតឡើងយើងយកធុងគេមកដាក់ដូចថាយកខ្ញុំគៀកនេះតាមនេះទេតែខ្ញុំយកអា Challenger ចង់មកប្រៀបធៀបបងប្អូនមើលដោយសារតែវាបាក់កវាលូតខ្លាំងជាងគេព្រោះគេហៅ X Max របស់គេចាឥឡូវចូល X Max ឲ្យបងប្អូនមើលបន្តិចសិនយល់ហេតុអីបានជាអានេះខ្ញុំប្រៀបធៀបហាក់ប្រហែលគ្នាណា
ពិលនឹង7កន្លះចាំមើលខ្ញុំចូល x max ឲ្យបងប្អូនមើល x max ចាំមើលចូលបងប្អូននេះ x max របស់Challenger ណាបងប្អូនចាំមើលណា x max មានន័យថាណាចូលមើលទាំងអស់គ្នានេះ x max របស់វាបងប្អូន7មីលគឺវាអោយអស់ពេញ maximum របស់វាណាគឺវាអោយក្តាស់លោត7គឺអស់អត់មានឡើងទៅនេះបានកំណត់គឺប៉ុណ្ណេះឯងគេប្រាប់យើងស្រេចគេប្រាប់7គឺអត់បានមកហ៊ុនទេនៅសល់3លីទៀតអត់បានមកហ៊ុនតែណាចាំមើលខ្ញុំមកអានេះ7ណា x max របស់វាណាគឺគេហៅ P គឺអស់លបឿនរបស់វាបើនិយាយទៅគេថានេះណាបងនេះអាកន្លែងលឿងនេះណាគឺគេឲ្យលូតអស់ប៉ុណ្ណឹងគាត់ឲ្យលើសពី7មីលទេបើយ៉ាភាសាយើងថា7លីគឺអត់ឲ្យលើសពី7លីទេតែដល់អាមួយនេះបងប្អូនអា TS 100 SW នេះចាំមើលមកមើលទាំងអស់គ្នាអានោះ7ណា x max របស់វាតើអានេះប្រហែលបងប្អូនមកមើលនេះបងប្អូន7កន្លះឃើញទេគឺវាបានកន្លះមីនលើសគ្នាតិចឃើញបងប្អូនលើសគ្នាមិនតិចកន្លះមីនវាលើសតិចមែនទេតែខ្ញុំមកប្រៀបធៀបបងប្អូនណាអូពូលើខ្លះមិនមែនលើសគ្នាប៉ុណ្ណេះខ្លះបានថា5មីលទេ5មីលីម៉ែត្រទេ5លីយើងថាលីទៅអាខ្លះបាន5លីទេខ្លះបានតែ4លីទេអូពូលើខ្លះបងប្អូនចូលមើលទៅដល់អូពូ4លីអីនេះយើងយកមកដាក់ធុងគេណាខ្ចីធុងគេដាក់បាក់កច្បាស់ជាបាក់កម្ល៉េះហើយខ្ញុំមកប្រៀបធៀបបងប្អូននេះគឺគេហៅបងប្អូនចូលមើលទៅបងប្អូនមានផាឡាទៅគេហៅថា x max បងប្អូនចូលមើល x max ហើយបងប្អូននឹងមើលឃើញហើយឃើញលេខរបស់វាដល់លេខរបស់វាឥឡូវខ្ញុំបិទនេះចូលសិនលេខរបស់វាអា C4 នេះ7ឃើញបងគនោះក្រហមវាគូសឲ្យយើងប្រហែលលេខ7អី7មីលីម៉ែត្រណាមីលីម៉ែត្រតែខ្ញុំគៀកនានាណាខ្ញុំគៀកនាអាពើក្រហមនេះគេហៅ18 FT ណាខ្ញុំគៀកនានេះបងប្អូនដល់ពេលខ្ញុំគៀកនានេះវាលើសតិចធុងរបស់គេលើសតែបន្តិចទេហើយដល់ពេលនេះយើងចង់ឲ្យវាលឺធម្មតាឥឡូវខ្ញុំបន្ថយដាក់1000 វ៉ាត់ឃើញគឺតាកតងនឹងអាំភ្លីដែរ1000 វ៉ាត់គឺគេល្មមរបស់គេយក1000 វ៉ាត់មកបើកវាលូតមកល្មមធុងនេះគឺត្រូវនឹងវាតែបើយកវ៉ាត់ជាងធំជាងនេះយើងថយធុងឲ្យទូជាតិទឹងត្រូវបន្ថយធុងទៀតនេះអាកន្លែងទៅនេះយើងត្រូវបន្ថយទៅនេះបរិមាណនេះត្រូវបន្ថយទៀតណាបើយើងទៅឡើងវ៉ាត់ទៅនេះណាឥឡូវមកចូលអា C18 ណាអាឆារិនជើឥឡូវដាក់1000 វ៉ាត់ដូចគ្នាមិញអានេះ1200វាលើសខ្លាំង1000 វ៉ាត់អានេះប្រើធុងរបស់វាតែដល់ប្រើធុងរបស់គេឃើញដល់ប្រើធុងរបស់គេអានេះទៅជា7កន្លះគឺវាលើសមិនតិចក៏អីទេ1000 វ៉ាត់គឺល្មមម្ល៉េះហើយអាកន្លែង x max នេះគឺសំខាន់ណាស់បងប្អូនភាគច្រើនគឺថាធ្វើបរិមាត្រធុងទៅនេះមិនត្រូវនេះបរិមាត្រធុងទៅនេះមិនត្រូវគឺភាសាយើងថាបាក់កវាលហែកវាបាក់វាបែកវាខុសកម្រិតរបស់វាព្រោះអីកម្រិតគេប្រាប់អា TF នេះគេឲ្យ7កន្លះឃើញ7កន្លះទៅនេះតែដល់អា Challenger នេះឃើញគនោះក្រហមធ្លាក់មកនៅ7វិញតែអូពូលើខ្លះបានប៉ុណ្ណេះធ្លាក់មកក្រមទៀតណាធ្លាក់មកក្រមទៀតអានេះគឺខ្ញុំប្រៀបធៀបឲ្យប្រហាក់ប្រហែលគ្នាណាដល់បើអូពូលើខ្លះធ្លាក់មកនៅ5អីទៅនេះ5មីលទៅហ្នឹងបងប្អូនដល់ពេលលើសដល់2 3មីលណាមានស្អីទៀតយើងខ្លះយើងយកអាំភ្លីកាន់តែវ៉ាត់ធំទៀតវាចេះតែលើសទៅទៀតម្ល៉េះគេគៀកនាគេមានតែគៀកនាតាមធុងបរិមាត្រទេគេគៀកនាគឺគៀកនាទាំងវ៉ាត់អាំភ្លីផងនេះវ៉ាត់អាំភ្លីគឺគៀកនាចូលគ្នាដើម្បីចង់ដឹងថាតើវ៉ាត់អាំភ្លីម្នេះវារត់វាធ្វើទុកអាកដាស់នេះបណ្ណាយើងមើលឃើញទាំងអស់ក្នុងប្រូក្រាមយើងមើលដឹងទាំងអស់យើងគួយវិភាគទាំងអស់ហើយអានេះខ្ញុំមកប្រៀបធៀបបងប្អូនដល់មើលអាកន្លែងខាងលើនេះគឺខុសគ្នាមិញដែរបងប្អូនឃើញមើលអាក្រាបគេហៅគេក្រាបមុនដំបូងនេះយើងចង់បានក្រាបល្អក្រាបអីតែអាក្រមនេះក្រាបវាល្អតែដល់ពេល SPL ចូលមក SCP ปุ๊บគឺបោះគេស្អាតណាពើក្រហមគេស្អាតលឺមកស្អាតរបស់គេតែយើងខ្ចីធុងរបស់គេអានេះខ្ចីធុងរបស់គេមកឃើញកាពិចកាពីវឃើញអានេះ SPL នេះមកប៊ូតឡើង60នេះ60នេះ50
មកប៊ូនឡើង60គេបង60ដល់ពេល70មកបដ ாய் ធ្លាក់ក្បាលមកបដ ாய் ធ្លឹងមកណាដល់80តបដ ாய் តែគេរបស់គេធុងរបស់គេស្មើគេស្មើក្រាបគេលឺមកស្មើគេលឺ100ម៉ានបង123 24ក៏លឺស្មើរបស់គេលឺរហូតគេចាប់ពី40មកគេលឺស្មើឲ្យពេញមកលោនេះគឺគេអង្គុយមើលក្រាបយ៉ែគេអង្គុយមើលក្រាបហើយគេអង្គុយមើលกระดาษគេអង្គុយមើល impedance របស់វាគេ impedance របស់គេវើលគេស្អាតរបស់គេតាមតនើរបស់គេតែរបស់ឯងខ្ចីធុងរបស់គេមិនដាក់ឃើញទេកពីកពីវនេះឃើញទេក្ដៀបទៅនេះមកលូតទៅនេះក្ដៀបម្ល៉េះហើយកន្លែងដែលគល់ត្រឹមមើលគឺ SPL នេះមួយនេះ SPL ទៅនេះមួយយើងដែលយកដែលគេវាយធុងហើយយើងយកឧបលឺរបស់គេមកដាក់អត់មានរបស់វាគឺចែងគឺកពីកពីវគ្រប់យ៉ាងនោះគឺអត់ត្រង់ទេតាំងពីអា spider តាំងពីស្អីនេះគឺភាគតិចណាស់ត្រូវបើយើងមិនគៀកនាតាម parameter របស់វាគឺភាគតិចណាស់កន្លែងសំខាន់ដូចខ្ញុំបាននិយាយកន្លែងសំខាន់ជាងគេគឺអាខូននេះឯងនេះអាខូននេះឯងនេះលើសណាខ្ញុំគៀកនាឲ្យលើសទៀតណាដល់ពេលធ្វើក្រហមដល់ខ្ញុំមិនចង់ឲ្យវាលើសនេះវាលើសមិនតិចទេណាបើក1000វ៉ាត់ដល់ខ្ញុំមិនចង់លើខ្ញុំកែធុងណាចាំខ្ញុំកែធុងខ្ញុំកែនេះដាក់ខ្ញុំលុបលេខ8ចូលចាំមើលទាំងអស់គ្នាណាចាំមើលទាំងអស់គ្នាលុបលេខ8ចូលពឹបបងប្អូនណាខ្ញុំដាក់លេខ 0.122 ឃើញល្មមស្មើរបស់វាប្រៃផ្លក់យកអាំភ្លី1000វ៉ាត់បើគឺត្រូវផ្លក់តែអានេះកែដាក់ដូចគ្នាកែដូចគ្នាកែធុងដូចគ្នាលុបលេខ8ចេញដូចគ្នាលុបលេខ8ចេញពឹងនៅតែលើឃើញបងប្អូននេះកំណត់វាតែ7ទេកែដាក់រូបមន្តធុងដូចគ្នាធុងប៉ុនគ្នាវានៅតែលឺតែអា TS នេះបងប្អូនឃើញពឹងឃើញអាកនូនេះលូតស្មើរបស់វាrồiឃើញលូតស្មើដល់ពេលនេះមានន័យថាអានេះវាបានតែ7លីទេណា7លីតែរបស់គេនេះ7កន្លះគឺត្រូវរបស់គេគឺអត់មានបាក់ជេរបាក់កយើងបើកបុកមិនក៏អាំភ្លី1000វ៉ាត់បើកមិនបើកដល់អត់ខ្វល់របស់គេធុងរបស់គេគៀននាមកគឺត្រូវផ្លក់មានតែទៀបជាងនេះគេទៀបជាងនេះតែរបស់ឯងនេះខ្ចីធុងមកគេមកដាក់ពុបធ្លាក់មកលេង7លឺរបស់គេបាត់របស់គេ7កន្លះនេះ7កន្លះនេះលឺនេះធុងរបស់គេគៀននាមកគេឲ្យសល់នេះលូតអត់ទៅដល់យើងបើក1000វ៉ាត់ពេញទំហឹងក្តាស់ទៅលូតដល់កម្រិតpeak របស់វាកម្រិត maximum របស់វាណានេះគឺយើងបញ្ជាក់បងប្អូនថាធុងបរិមាណដូចគ្នានិយាយភាសាខ្មែរយើងនិយាយថាទំហំធុងដូចគ្នាតែដូរឧបលឺផ្សេងមកដាក់ដែលយើងបានគណនាចេញពីឧបលឺមកគឺបញ្ហាខុសគ្នាឬក៏ខុសគ្នាស្អីក៏ខុសគ្នាទាំងអស់បញ្ហាធំជាងគេគឺកលែងกระដាស់បើភាសាយើងថាកនេះណាវាបាក់កយើងបើកអាំភ្លីនឹងធំផងយើងគណនាអត់ដឹងរឿងផងសរុបឲ្យបងប្អូនបានយល់ណាសរុបឲ្យបងប្អូនបានជ្រាបបានយល់មកសរុបការដែលយើងមិនបានគណនាតាមឧបលឺ parameter របស់ឧបលឺគឺដូចខ្ញុំបានប្រៀបធៀបបញ្ហាគូលគឺបាក់កទី2សំឡេងវាលឺយើងបើកអត់ដល់យើងបើកតិចអីទេយើងបើកអស់ពីនោះវាលឺសូផុកដោយសារកដាស់នោះវាលូតអត់វាលូតជ្រុលភាសាយើងថាលូតជ្រុលវាអត់មានបរិមាណជួយទប់ហើយវ៉ាត់វាខ្លាំងបងប្អូនបើកទៅលឺផ្លក់ដូចក្តារបែកដូចក្តាស់បែកតាំងកពីមិនមែនទេវាអុកជ្រុលវាលឺជ្រុលព្រោះអាអណ្ដាតវានឹង spider វាលឺសន្តិចវាទៅបុកណាដែកកគូតខាងក្រោយជាងកាលវាឡើងមកមុខជ្រុលវាអត់បុកទេតែទៅក្រោយវិញណាវាទាញទៅក្រោយវាអត់មានលំនឹងជាងកាលវាខុសគ្នាតាមបន្តិចវាទៅបុកអាកគូតក្រោយបុកអាដែកក្រោយបើឧបលឺវាមានដែកក្រោយឃើញអាប្រឡោះនោះអណ្ដាតវាទៅបុកវា spider វាទប់អត់អស់វាលឺកម្រិតរបស់វាលឺកម្រិតអាកន្លែងនេះណាឬកម្រិតអាកន្លែងនេះដល់ឬកម្រិតនេះលឺថាមកកម្រិតគេឲ្យតែ7កន្លះទេយើងដាក់យើងគណនាព្រាវដល់មួយហ៊ុនទេខុសគ្នាបាន2លីកន្លះណា2លីកន្លះមានស្អី2លីកន្លះជួនកាល2លីកន្លះវាទប់អត់នឹងវាបរិមាត្រយើងធ្វើអត់ត្រូវទៀតណាបរិមាត្រយើងធ្វើអត់ត្រូវទៀតវាលូតទៅគឺវាអត់មានអីទប់ទេណាគឺវាទៅបុកក្នុងអាកគូតក្រោយផក់
ហើយคลิปនេះក៏បញ្ជាក់បងប្អូនណាវេយ៉ាបងប្អូនណាคลิปនេះវែងទេណាខ្ញុំទៅកាត់តទៀតខ្ញុំចោលអាប់ឡូតយូរណាហើយคลิปនេះក៏សូមបញ្ចប់នេះបងប្អូនណាមានចង្អល់ក៏ comment ខាងក្រោមមកថ្ងៃនេះមកប្រៀបធៀបធុងដូចគ្នាតែអូពលើខុសគ្នាថ្ងៃមុនធុងរូបមន្តធុងខុសគ្នាតែណាតែអូពលើដូចគ្នាណាคลิปក្រោយទៀតខ្ញុំនឹងធ្វើប្រៀបធៀបអីផ្សេងៗទៀតឲ្យបងប្អូនបានយល់បន្តទៀតណាហើយคลิปនេះក៏សូមជម្រាបលាបងប្អូនទាំងគ្នាបាយបាយ